កម្ពុជាអាមេរិកបានបដិញ្ញាពង្រឹងនៅទំនាក់ទំនងល្អរវាងប្រទេសទាំងពីរឲ្យប្រសើរឡើងវិញការបដិញ្ញានេះបានធ្វើឡើងនៅក្នុងជំនួបរវាងសម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលុយអូស្ទីននៅថ្ងៃអង្គារទី4ខែមិថុនាឆ្នាំ2024កម្ពុជានិងសហរដ្ឋអាមេរិកបានបដិញ្ញាពង្រឹងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរឲ្យបានប្រសើរឡើងវិញការបដិញ្ញានេះបានធ្វើឡើងនៅក្នុងជំនួបរវាងសម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងលោកលយចេមអូស្ទីនរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកនៅថ្ងៃទី4ខែមិថុនាឆ្នាំ2024នៅក្នុងជំនួបនេះលោកលយអូស្ទីនដែលបានមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាបានបញ្ជាក់ថាយើងនឹងធ្វើការជាមួយគ្នាជាមួយសម្តេចតេជោនិងរាជរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរបានប្រសើរឡើងវិញលោកបានគិតថានេះជាឱកាសដែលប្រទេសទាំងពីរអាចធ្វើការកែប្រែដើម្បីសម្រួលអធិយាប័តធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងរបស់យើងបើទោះបីជាយើងមានបញ្ហាខ្លះៗនៅប្រឈមនៅឡើយតែយើងអាចអង្គុយជាមួយគ្នាធ្វើការជាមួយគ្នាដើម្បីធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងរវាងប្រទេសទាំងពីរសម្តេចតេជោប្រធានព្រឹទ្ធសភាបានឯកភាពចំពោះគោលបំណងរបស់លោករដ្ឋមន្ត្រីក្នុងការខិតខំពង្រឹងនៅទំនាក់ទំនងឲ្យល្អប្រសើរឡើងវិញដោយកំណងមកសម្តេចតេជោបានចាត់ទុកថាទំនាក់ទំនងប្រទេសទាំងពីរមិនអាក្រក់ពេកនោះទេសម្តេចបានចាត់ទុកថាកំណងមកភាគីយើងទាំងពីរខ្វះការជឿទុកចិត្តគ្នាទៅវិញទៅមកដូច្នេះត្រូវរកវិធីខិតខំកសាងជំនឿទុកចិត្តគ្នាឲ្យបានច្រើនការខ្វះខាតមួយទៀតគឺការខ្វះខាតព័ត៌មាននិងការវាយតម្លៃខុសដែលធ្វើឲ្យភាគីទាំងពីរមានការយល់ច្រឡំគ្នាដោយសារមិនបានបដូរព័ត៌មានគ្នាមិនបានធ្វើការពិភាក្សាគ្នាសម្តេចតេជោក៏បានសំណូមពរដល់សហរដ្ឋអាមេរិកកំដាក់ប្រទេសកម្ពុជានៅក្នុងយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយរបស់ខ្លួនហើយកំយកប្រទេសកម្ពុជាធ្វើជាទីកន្លែងដើម្បីប្រកួតប្រជែងកណ្ដាលភូមិសាស្ត្រនយោបាយរវាងគ្នានឹងគ្នាសម្តេចតេជោប្រធានព្រឹទ្ធសភាបានបញ្ជាក់ថាកម្ពុជាបានអនុវត្តនយោបាយរបស់ខ្លួនផ្អែកលើច្បាប់ឆ្លៀតក្នុងឱកាសនោះដែរសម្តេចក៏បានអរគុណចំពោះសហរដ្ឋអាមេរិកដែលបានជួយកម្ពុជាក្នុងវិស័យជាច្រើនហើយដើម្បីធ្វើឲ្យទំនាក់ទំនងកាន់តែប្រសើរឡើងនោះប្រទេសទាំងពីរត្រូវបំប្រួនឧបសគ្គឲ្យនៅតូចនិងពង្រីកកិច្ចសហការឲ្យកាន់តែច្រើននិងមានប្រសិទ្ធភាពសម្តេចតេជោបានមានប្រសាសន៍ថាអ្វីដែលយើងមានកិច្ចសហប្រតិបត្តិការពីអតីតកាលកិច្ចសន្ទនារវាងក្រសួងការពារជាតិទាំងពីរការសន្ទនាការធ្វើសម្ពាធរួមគ្នាគឺត្រូវតែបន្តធ្វើការជាមួយគ្នាតទៅទៀតសម្តេចតេជោនិងលោកអូស្ទីនបានឯកភាពគ្នាលើការបន្តឲ្យមានការសន្ទនាគ្នាដើម្បីស្វែងរកផ្លូវថ្មីមួយក្នុងទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកដើម្បីអនាគតលោករដ្ឋមន្ត្រីការពារជាតិអាមេរិកបានកោតសរសើរចំពោះសម្តេចថាបដីនាយករដ្ឋមន្ត្រីដែលបានបង្ហាញចំហររឹងមាំក្នុងវិស័យការពារជាតិដើម្បីរៀបចំនៅទំនាក់ទំនងរវាងប្រទេសទាំងពីរហើយក្នុងនោះសហរដ្ឋអាមេរិកនឹងបើកឡើងវិញដោយអនុញ្ញាតឲ្យនិស្សិតកម្ពុជាទៅសិក្សានៅសាលា West Point របស់អាមេរិកផ្លាស់ប្តូរការសន្ទនាក្នុងវិស័យយោធាសម្ពាធរួមគ្នាដើម្បីសង្គ្រោះការគ្រប់គ្រងគ្រោះមហន្តរាយបន្តការបណ្ដុះបណ្ដាលក្នុងវិស័យដោះមីននិងគ្រាប់មិនទាន់ផ្ទុះដោយចាប់ផ្ដើមកិច្ចសន្ទនាការពារជាតិដើម្បីដោះស្រាយភាពខុសគ្នាដើម្បីកសាងនៅទំនុកចិត្តឲ្យកាន់តែខ្លាំងដើម្បីអនាគតរបស់ប្រទេសទាំងពីរដែលមានផលប្រយោជន៍ទៅវិញទៅមកសម្តេចតេជោប្រធានព្រឹទ្ធសភាក៏បានវិដំឡៃខ្ពស់ចំពោះកិច្ចសន្ទនាដែលនឹងត្រូវចាប់ផ្ដើមព្រោះការនៅឆ្ងាយពីគ្នានឹងនាំឲ្យបាត់បង់ព័ត៌មានសម្តេចតេជោបានចាត់ទុកថាអ្វីដែលជាអតិភិបគឺការសន្ទនាជាពិសេសនៅក្នុងវិស័យការពារជាតិធ្វើយ៉ាងណាឲ្យអស់ការសង្ស័យរវាងគ្នាទៅវិញទៅមកនិងកសាងនៅទំនុកចិត្តឲ្យកាន់តែខ្លាំងឡើងវិញរវាងប្រទេសទាំងពីរលោកអូស្ទីនក៏បានបង្ហាញពីបំណង
ងប្រាថ្នាក្នុងការជំរុញវិស័យសេដ្ឋកិច្ចនិងវិនិយោគអាមេរិកមកកម្ពុជាឲ្យបានច្រើនទៀតសម្តេចតេជោក៏បានសម្ដែងការអរគុណហើយក៏បញ្ជាក់បន្ថែមថាពេលដែលទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មមានការកើនឡើងនោះនឹងគាំទ្រដល់វិស័យនយោបាយឲ្យរឹងមាំផងដែរសម្តេចតេជោក៏បានសម្ដែងនូវក្តីសង្ឃឹមថាលោកអូស្ទីននឹងជំរុញឲ្យអ្នកវិនិយោគអាមេរិកមកកម្ពុជាច្រើនថែមទៀត